សេនាគជនជាទីមេត្រីបើតាមការឈំឆាយដោយសារព័ត៌មាន CNA នៅរុស្ស៊ីថ្ងៃសុក្រទី22ខែមករាឆ្នាំ2021បានឲ្យដឹងថាសេតាវីមានប្រធានាធិបតីអាមេរិកលោកចෝបៃដិនកំពុងចាប់ផ្តើមអនុវត្តវិធានការសុវត្ថិភាពដោយក្នុងនោះមានដំរូវឲ្យពាក់ម៉ាស់និងរាក់សារគម្លាតពីគ្នាដើម្បីជួយរួមទប់ស្កាត់ការឆ្លងជំងឺរាតត្បាតសកលកូវីដ -19 អ្វីដែលមិនបានកើតឡើងជាប់លាប់នៅក្នុងអតីតរដ្ឋបាលលោក Donald Trump ពេលនេះកម្ពុងចាប់ផ្ដើមអនុវត្តយ៉ាងមុតមមនៅក្នុងរដ្ឋបាលថ្មីរបស់លោក Joe Biden ដោយមន្ត្រីនិងភ ie វនេនីយាដែលចូលក្នុងអាគិសេតាវីមានត្រូវតែប្រមោះនិងរក្សាគំនិតសវត្ថភាពពីគ្នាដើម្បីទប់ស្កាត់ការឆ្លងរាតត្បាត COVID-19 នេះបាទតាមការចែងផ្សាយដោយសារព័ត៌មាន CNA ញូរូសៀលថ្ងៃសុក្រទី22ខែមករាឆ្នាំ2021លោក Joe Biden កំពុងតែຈັດអមឡុងពេល100ថ្ងៃដំបូងនៃការ កាន់អំណាចរបស់លោកដោយរបចាប់ពីថ្ងៃស្បត់ឡើងកាន់ដំណែងក al ពីថ្ងៃពុទ្ធទី20ខែមករាឆ្នាំ2021គឺជាពេលធ្វើសង្គ្រាមដើម្បីប្រយុទ្ធនឹងជំងឺរាតត្បាតសកលកូវីដ -19 ជាការប្តេជ្ញាការដោះស្រាយបញ្ហាកូវីដ -19 ដោយអតីតរដ្ឋបាលលោកដូណាល់ត្រាំក្នុងនោះបូក្ររួមទាំងកម្មវិធីចាយចាយវ៉ាក់សាំងនៅទូតទាំងสหរដ្ឋអាមេរិកផងដែរត្រូវបានលោកចូបៃដិនចាត់ទុកថាជាភ ীপ បរាជ័យដ៏គួរឲ្យភ័យខ្លាចមន្ត្រីមួយរូបបានកំពុងបម្រើការងារជូនលោកចូ និងនឹងធ្លាប់ជាเลขាទទួលបន្ទុកឆ្លៃឆ្លងព័ត៌មាននៅក្នុងអតីតរដ្ឋបាលលោកបារ៉ាអូបាម៉ាគឺលោកប៊ុនអាឡាបុលបានលើកឡើងថាសន្តិយកម្មដ៏ធំមួយរបស់រដ្ឋបាលលោកត្រាំនោះគឺការបដិសេធមិនទទួលស្គាល់ជំនឿអាមេរិកកាំងជាច្រើនដែលបានយកគំរូតាមអេរិយាប័តនៃការដឹកនាំរបស់យើងការពាក់ម៉ាស់និងរក្សាគម្លាតសុវត្ថិភាពត្រូវបានរដ្ឋបាលថ្មីរបស់លោកជូបៃដិនចាត់ទុកថាជាជំហានសំខាន់ដ៏ធំដែលត្រូវតែអនុវត្តដើម្បីទប់ស្កាត់ការឆ្លងរាតត្បាតខូវីដ 19ក៏បញ្ជាក់ថាក្រឹមថ្ងៃប្រហស្សសប្តាហ៍នេះចំនួនករណីឆ្លង Covid-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកបានកើនដល់25លាន196086ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន42285អ្នកនិងជាសុខสบายឡើងវិញសរុបចំនួន15លាន1911លានអ្នកអ្នកជំនាញកម្ពុជានៅអាមេរិកលោកអាន់តូនីហ្វូស៊ីបានប្រមាននៅថ្ងៃដ៏ដាលនោះថាចំនួនអ្នកឆ្លងនិងស្លាប់ដោយសារ Covid-19 នៅ សាខាអរតអាមេរិកនឹងឈានដល់ចំណុចកំពូលនៃក្នុងពេលឆាប់ៗនេះ